ូលដល់វគ្គប្រឡងខាងកំណាកំណាចាខ្ញុំមុនទៀតចាខ្យល់បក់វូវូគេចេញមកនឹងកំណាទៅគេដឹងហើយខ្យល់បក់វូវូស្លឹកឈើស្ងៀមឈឹងលៀនលៀនស្រស់ស្រេចដីប្រេះក្រហែងទឹកហូរមិនហត់ហន្តអ្នកហែលកំណាស្អីណាកំណាចិនដឹងតែចាញ់ហ្មងខ្ជិលបាក់ដីហើយតែខ្ជិលបាក់មកដីវាហើយយ៉ាងលំប្រៃប្រៃដីហើយជ័យបាក់ក្នុងកាញ់ហើយលោកខ្ជិលបាក់ដីហើយលំប្រៃប្រៃខ្ជិលហើយបុលគាត់ទៅនៅហុងកុងយូរក្រេយូរយី